ជីវិតគឺជាការធ្វើដំណើរប្រកបដោយការជំនះនៅឧបសគ្គជាច្រើនដើម្បីឆ្ពោះទៅដល់គោលដៅដែលយើងចង់បានមានការប្រកួតប្រជែងមានការអនុវត្តដើម្បីទទួលបាននូវភាពជោគជ័យដើម្បីទទួលបានជំនាញនិងចំណេះនិងដើម្បីជីវិតកាន់តែប្រសើរការជំនះឧបសគ្គជាឱកាសក្នុងការបង្កើតអ្វីមួយដែលថ្មីតើអ្នកកំពុងស្វែងរកសាលាបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដែលស័ក្តិសមសម្រាប់អ្នកមែនទេPeople about thinking, people about fashion or innovation start with the people. The future start with Cambodia Garment Training Institute. ហើយដើម្បីបានជាអ្នកជ្រើសយក CGTI ដោយសារ CGTI មានការបណ្ដុះបណ្ដាលប្រកបដោយគុណភាពប្រសិទ្ធភាពនិងជំនាញច្បាស់លាស់ព្រមទាំងមានឋានៈគ្រូបណ្ដុះបណ្ដាលជាតិនិងអន្តរជាតិរសាសាលាប្រកបដោយផាសុកភាពមានទីធ្លាធំទូលាយនិងសម្ភារៈគ្រប់គ្រាន់ក្នុងការសិក្សារុស៊ីជីតេអាចជាស្ថានដែលឈានមុខគេតែមួយគត់លើជំនាញចែកទេសក្នុងវិស័យអាសាកម្មកាត់ដេរនៅកម្ពុជាខ្ញុំចង់ខិតជាអ្នកជំនាញបញ្ជាទិញនៅក្នុងវិស័យឧស្សាហកម្មនៃប្រទេសកម្ពុជា To get a better skill, better life in the future, that is CGTI ពួកយើងបតិទទួលបានអ្នកជំនាញមួយដែលច្បាស់លាស់និងកំពុងមានតម្រូវការក្នុងទីផ្សារការងារពួកយើងជឿជាក់លើ CGTI